បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទនៅថ្ងៃនេះដែរខ្ញុំបានមានឡានប្រភេទដឹកទំនិញមួយគ្រឿងទៀតហើយគឺម៉ាក Hyundai Libero ឆ្នាំ03បាទលេខអូតូបាទមួយគ្រឿងដែលទើបតែកាត់បានពីម្ចាស់ដើមដែលគាត់ប្រើប្រាស់ជាលក្ខណៈដឹកអីវ៉ៃអវ៉ាន់ខាងតុកទូកញ្ចក់បាទឥឡូវនេះគាត់លក់ដូរសេរីយកសេរីថ្មីផ្សេងបាទអញ្ចឹងហើយខ្ញុំក៏ធ្វើការ live review ដើម្បីលក់បន្តជូនដល់ពុកម៉ែបងប្អូនអ៊ំព្រមស្រីពូមីងលោកយាយតាដែលគាត់ចង់បានប្រភេទ Libero បាទពណ៌សឆ្នាំ03ណា2003ដែលមានស្លាកលេខភ្នំពេញ 2AR 0161បាទស្លាកលេខថ្មីវែងមាន QR code ហើយគាត់ទៅប្រើបានប្រហែលជា3ឆ្នាំបាទខែ9 2017នេះឯងបាទអញ្ចឹងបងប្អូនអ៊ំប្រុសស្រីពូមីងដែលគាត់តម្រូវការឡានប្រភេទដឹកទំនិញបាទម៉ាក Libero 03នេះបាទយកទៅប្រើណាបាទឯកសារគ្រប់ពន្ធផ្លូវឈៀកហើយអស់នេះបងប្អូនណាបាទយកទៅប្រើតែម្ដងបាទសាច់ដែកបាតក្រោមនេះនៅសំណុំស្អាតបាទសាច់ដែកបាតម៉ាស៊ីននេះណានៅអែមហ្មងបាទបងប្អូនតម្រូវការដឹកគឺអាចជ្រើសរើសបាទ03ពណ៌សនេះយកទៅប្រើប្រាស់បានណាបាទខ្ញុំថតមកជុំឲ្យបងប្អូនមើលឲ្យហើយសិនទៅកុំឲ្យពិបាកក្នុងការដែលស្វែងរកមើលឡានទិញឡានណាបាទអញ្ចឹងឡាននៅសាច់ដែកទឹកថ្នាំ 80% សម្បកកង់អីនៅ 80% ណាបាទអានេះទៅមកដល់ល្ងាចហ្នឹងទេបងប្អូនណាបាទអញ្ចឹងមកដល់ភ្លាមខ្ញុំធ្វើការថតបង្ហាញជូនបងប្អូនហើយទៅបាទសាច់ដែកត្រង់វាខាងលើអីហ្នឹងគឺល្មមអញ្ចឹងបងប្អូនដែលមើលទៅថាត្រូវនឹងតម្រូវការអាចមកមើលនឹងបានណាបាទតាក់ទងនឹងក្នុងឡានបាទក្នុងឡានអីនៅស្អាតណាម៉ាស៊ីនត្រជាក់ប្រអប់លេខអីគឺនៅដំណើរការមួយអែមបងប្អូនណាបាទប្រព័ន្ធភ្លើងបាទមញ៉េដាក់អា VCD karaoke Bluetooth ហើយស្រេចទៀតបាទអីស្រោមពងអីនៅដំណើរការនៅស្អាតណាបាទអញ្ចឹងឲ្យបងប្អូនមើលទៅនេះដៃជើងក្នុងឡានអីណាបាទឡានមួយទឹកបាទមួយទឹកដែលប្រើប្រាស់ពីម្ចាស់ដើមវារៀងសំណំណាបងប្អូនណាបាទអញ្ចឹងគេដឹកតែតុកទូកញ្ចក់ទេគាត់ខាងធ្វើខាងកញ្ចក់ណាមានថតបាតក្រោមឲ្យបងប្អូនមើលបាទសាច់ដាច់ខាងកាប៊ីនក្រោមអីនៅស្អាតណាអត់មានពុកអីទេបាទនៅខ្ចីណាបាទបងប្អូនមើលទៅបាទអញ្ចឹងចំណុចខ្វះខាតតិចតួចហ្នឹងវាតែងតែមានដែរបងប្អូនឡានមួយទឹកណាបាទឆ្កេតឆ្កូតអីកលិតកលានតិចតួចមានបាទសំខាន់ឡានអត់បុកអត់ប៉ះបាទអត់កាត់តឥឡូវខ្ញុំនឹងបើកពីខាងមុខប្លុកម៉ាស៊ីនដើម្បីឲ្យបងប្អូនមើលបន្ថែមទៀតណាបាទអញ្ចឹងមុខក្រោយគឺអត់មានបុកមានប៉ះអីទេបាទអញ្ចឹងបងប្អូនមើលនេះមកខ្ញុំថតបង្ហាញដូចការរៀបរាប់ចឹងបងប្អូនណាតាមនឹងទៅបាទអញ្ចឹងបងប្អូនដែលមើលទៅឃើញថាតម្រូវការយកទៅដឹកដើម្បីបានប្រាក់ចំណូលចូលគ្រួសារមិនថាដឹកនិយាយទៅឲ្យតែបងប្អូនគិតថាទិញដើម្បីដឹកតាមបងប្អូនស្រឡាញ់ណាបាទអញ្ចឹងអាចជ្រើស03មួយគ្រឿងនេះបានបាទ03លេខអូតូម៉ាស៊ីននៅមួយអែមណាបាទសាច់ដែកកាប៊ីនវាអីនៅស្អាតសាក់ស៊ីតួឡាននៅសំណុំ 80% បងប្អូនណាបាទម្ចាស់ដើមប្រើ3ឆ្នាំទេបាទក្នុងឡានអីដូចជាអត់មាននេះទេនៅស្អាតសមរម្យបាទតុបតែងលេង logo អីហើយបាទអញ្ចឹងសំខាន់តួឡានទាំងមូលនេះបាទខ្ញុំបង្ហាញហ្នឹងសាច់ដែកតួខាងមុខកាប៊ីនវាហ្នឹងគឺនៅស្អាតសាក់ស៊ីអីនៅខ្ចីអត់មានពុកមានអីទេម៉ាស៊ីនអីនៅមួយអែមតែម្ដងបងប្អូនណាបាទអញ្ចឹងនេះបងប្អូនមើលទៅបាទខ្ញុំថតហ្នឹងបាទឡានពួកនេះมันពិបាកមើលប្រហែលទេបងប្អូនយើងមើលតែសាច់ដែកតួឡានសាក់ស៊ីហើយនឹងម៉ាស៊ីនបាទឲ្យតែនៅដំណើរការមួយអែមបងប្អូនអាចយកទៅដឹកបានហើយហ្នឹងហើយទីតាំងឡាននៅទីក្រុងភ្នំពេញលេខទូរស័ព្ទមាន3ប្រព័ន្ធខ្ញុំដាក់នៅក្រោមចំណងជើងហើយបាទវីដេអូហ្នឹងហើយតម្លៃអីគឺខ្ញុំអត់លាក់តម្លៃទេខ្ញុំដាក់តម្លៃមួយដើម្បីឲ្យបងប្អូនអាចមើលផ្ទាល់ហើយចាំចរចាបើសិនជាមកមើលពេញចិត្តណាបាទយើងចរចាផ្ទាល់មកតែម្ដងបាទហ្នឹងហើយកុំភ្លេចជួយ Subscribe Channel អ្នកមួយផងបងប្អូនដើម្បីទទួលបានវីដេអូដែលលក់ឡានល្អមកថ្មីរាល់ថ្ងៃជាមួយនឹងខ្ញុំបាទផ្ទាល់ណាបាទអញ្ចឹងបាទបងប្អូនដែលមើលនេះគាត់អាចនៅឆ្ងាយបាទអូខេបាទអញ្ចឹងវីដេអូនេះខ្ញុំសូមចប់
តែប៉ុណ្ណឹងអរគុណច្រើនជួបគ្នានៅវីដេអូថ្មីក្រោយៗទៀតបាទបាយបាយ